បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសាច់រឿងថ្មីមួយទៀតហើយមកចង់ចែករំលែកឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាហើយរឿងមួយនេះវាមានចំណងជើងថាសុបិនចម្លែកបំបែកគ្រោះហ្នឹងហើយបងប្អូនបើបងប្អូនចង់ចូលមើលរឿងនេះបងប្អូនចូលមើលនៅក្នុង app នេះចូលមើលក្នុង app ហ្នឹងណា app ហ្នឹងរបស់ក្រុមហ៊ុន PPTV ឯងជាមួយគ្នាតាមមើលបើខ្ញុំឆ្លើយឆ្លើយខុសឬក៏ប្រាប់ខុសសូមអធ្យាស្រ័យបងប្អូនណាហ្នឹងហើយបងប្អូនជួបទាំងអស់គ្នាណារឿងក៏ល្អមើលដែរហើយរឿងមួយទៀតស្អីគេស្អីគេនេះវគ្គ2នេះរឿងអើយប៉ុណ្ណឹងហើយចាំរឿងអារឿងវគ្គ2ចេញខ្ញុំប្រាប់ឥឡូវបងប្អូនចូលមើលរឿងហ្នឹងក៏បានដែរក្នុង app ហ្នឹងក៏បានដែរបងប្អូនវីដេអូមកប៉ុណ្ណឹងហើយអរគុណច្រើន subscribe ផងឬអត់ញ៉ាំដឹងមេដៃមកក្រាប់មកអរគុណ bye bye.